កញ្ញាទឹមរដ្ឋាបានស្រក់ទឹកភ្នែកព្រោះតែរំភើបចិត្តដែលគូស្នេហ៍ខ្លួនបានទិញចិញ្ចៀនពេជ្រសុំនាងរៀបការក្នុងថ្ងៃខួបចំណងស្នេហ៍ជាង5ឆ្នាំបើទោះបីជាស្រឡាញ់និងរស់នៅជាមួយគ្នាអស់ពេលជាង5ឆ្នាំមកហើយក្តីតែទឹមរដ្ឋាមិនដាល់ស្រមៃគិតថាចំណងស្នេហ៍ខ្លួនអាចរឹងមាំនិងឈានដល់ថ្ងៃពិសេសនោះទេដោយសារនាងធ្លាប់ខកចិត្តច្រើនលើកមកហើយតែអ្វីដែលគួរឲ្យភ្ញាក់ផ្អើលបំផុតកាលពីថ្ងៃទី27ខែមីនាកន្លងមកនេះស្រាប់តែគូស្នេហ៍ជាសញ្ជាតិអាមេរិកបានទិញចិញ្ចៀនពេជ្រសុំនាងរៀបការនៅក្នុងថ្ងៃកំណើតស្នេហ៍5ឆ្នាំធ្វើឲ្យនាងរំភើបចិត្តស្ទើរហោះរហូតដល់ទប់ទឹកភ្នែកពុំបានបន្ទាប់ពីទទួលចិញ្ចៀនរៀបការរួចកញ្ញាទឹមរដ្ឋានិយាយនៅលើ Facebook របស់ខ្លួនថាស្ទើរតែមិនជឿថាវាអាចកើតឡើងនៅក្នុងជីវិតពិតដូចនៅក្នុងកុនដែរខ្ញុំធ្លាប់តែសម្ដែងឥឡូវវាបានคล้ายជាការពិតហើយមនុស្សជាទីស្រឡាញ់និងអ្នកគាំទ្រជាទីគោរពរបស់ខ្ញុំហើយនឹងពិភពលោកដ៏ស្រស់ស្អាតអើយពេលនេះខ្ញុំបានទទួលការសុំរៀបការពីម្ចាស់បេះដូងខ្ញុំហើយគាត់នឹងចូលមកធ្វើជាចំណែកនៃជីវិតរបស់ខ្ញុំនិងមើលថែគ្នាទៅវិញទៅមកសារនេះបានធ្វើឲ្យមិត្តភ័ក្ដិទាំងនៅក្នុងនិងក្រៅសិល្បៈសម្ដែងការត្រេកអរនិងជួនពរនាងមានសុភមង្គលនេះជាលើកដំបូងហើយដែលគូស្នេហ៍ទឹមរដ្ឋាបានសុំនាងរៀបការបន្ទាប់ពីបានស្រឡាញ់និងរស់នៅជាមួយគ្នាអស់ពេល5ឆ្នាំកញ្ញាទឹមរដ្ឋានៅពុំទាន់ជ្រើសពេលវេលាសមស្របដើម្បីរៀបចំពិធីមង្គលការទៅតាមប្រពៃណីខ្មែរនៅឡើយទេដោយសារតែជំងឺ COVID-19 កំពុងរីករាលដាលខ្លាំងទោះបីជាមានចរិតបរទេសតែទឹមរដ្ឋានិងគូស្នេហ៍មានបំណងនឹងរៀបចំពិធីមង្គលការទៅតាមប្រពៃណីនឹងមានលក្ខណៈធំដុំមិនឲ្យចាញ់មិត្តភ័ក្តិឡើយបន្ទាប់ពីរដ្ឋាភិបាលអនុញ្ញាតឲ្យរៀបចំពិធីផ្សេងៗ